Ông quỳ chỗ. Ông chúng tôi chấm ra cả. Mình to cái chấm ra cả này thì thi sạm ra cả. Sạm ra cả này thế này đi. Ông chấm ra. Tôi sạm ra cả. Sạm sạc khay cầm sạ xây để miền Hà Sơn niềm. P T C W bầm bay rồi bay. Hai năng miền sạ xây bầm rong. P T C W bầm bay rồi bay thứ bay. ក្រុមជីសមនការឧត្រីខ្សែកោបវិធីឬរីកាអំពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចសមនការសមនការថ្ងៃនេះសូមគោរពលោកប្រធានសម្រាប់សមនការនៅថ្ងៃនេះប្រឡំជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ខំខ្លួនខាងក្រោមសាលសមនការនេះ ដែលលោកស្នើសុំលះបង់សិទ្ធមានវត្តមានឯផ្ទាល់ពីបន្ទប់សាមណាការលិខិតលះបង់សិទ្ធរបស់លោកនួនជាបានប្រកាសដល់ក្លាមជីរួចហើយហើយសាកសីដែលត្រូវមកផ្ដល់សេចក្តីកម្មនៅថ្ងៃនេះគឺសាកសីដែលមានរហស្សនាម PTCW 808សាកសីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោទទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផន ឬភាគីដែលមិនដឹងរបបវេនីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាកសីបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំបងដែកកាលពីព្រឹកមិញនេះមុននឹងផ្ដល់សេចក្តីកម្មហើយនៅថ្ងៃនេះមានសាកសីបំរុងមួយរូបគឺ PTCW 808សាកសីនឹងធ្វើសម្បត្តិនៅមុនពេលផ្ដល់សេចក្តីកម្មសូមអរគុណលោកប្រធានបាទអរគុណលោកត្រីថែកោបវិធីជាដំបងនេះឲ្យខ្ញុំរះសម្រេចលើសំណើសុំរបស់ជនជាប់ចោទនួនជាជាមុនសិន អញ្ញរិះបានទទួលលិខិតសូមលះបង់សិទ្ធចូលរួមសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោទនួនជាចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2015ដែលបានបញ្ជាក់ថាដោយគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធចូលរួមនិងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនៅថ
ការលះបង់សិទ្ធិនេះមិនអាចបកស្រាយថាជាការលះបង់សិទ្ធិរបស់ខ្លួនក្នុងការកាន់ទឹកដីដែលយុតិធធឬក៏សិទ្ធិក្នុងការចំទាស់ទៅនឹងភស្តុតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសម្ណការលើរូបខ្លួនឡើយបានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអបតកចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2015បានកត់សម្គាល់ថា ស្ថានភាពសុខភាពរបស់លោកនួនជាមានអាការៈវិលមុខនិងឈឺចង្កេះពេលឡើងគុយនិងបានផ្ដល់អនុសាសន៍ថាសូមអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសម្ណការពីបន្ទប់ខាងក្រោមសាលសម្ណការនេះឯលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន86នៃវិធានផ្ទៃក្នុងអបតកអង្គជំរះអនុញ្ញាតឲ្យលោកនួនជាចូលរួមនៅតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយសិទ្ធិក្រោមសាលសម្ណការនេះតាមរយៈឧបករណ
ដែលរួមនៅតាមដំណានកិច្ចសហការសហការប្រជុំងាយក្នុងរយៈពេលនៃកិច្ចសហការសហការសម្រាប់ថ្ងៃនេះមកជាបន្តទៅនេះក៏ឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក់សីដែលមានហត្ថលេខាពី TC
ខ្ញុំបាទឈ្មោះសេងត្រុនអរគុណលោកសេងត្រុនតើលោកកើតនៅថ្ងៃខែឆ្នាំណា ខ្ញុំបាទតន្លៃតបចាំចាំបានមីក្រូហ្វូនប្រតិបត្តិការដោយឲ្យភ្លើងសញ្ញាក្រហមសិនខ្ញុំកើតនៅខែមករាឆ្នាំ1949អរគុណហើយទីកន្លែងកំណើតរបស់លោកនៅទីកន្លែងណា ជាបាទរស់នៅភូមិតំបងមេកខុំពៀនជាកងស្រុកកងមាសខេត្តកំពង់ចាមអរគុណទីលំនៅបច្ចុប្បន្នរបស់លោកតើលោករស់នៅទីកន្លែងណាបច្ចុប្បន្នខ្ញុំរស់នៅភូមិតំបងមេកខុំពៀនជាកងស្រុកកងមាសខេត្តកំពង់ចាមលោកប្រកបមុខរបរស៊ីធ្វើអ្វីដែរសប្តាហ៍នេះ ខ្ញុំបាទជាកសិករអរគុណចុះពុកបង្កើតរបស់លោកឈ្មោះអីហើយម្តាយបង្កើតរបស់លោកគាត់ឈ្មោះអីពុកខ្ញុំបាទឈ្មោះម៉ៅហួរម្តាយឈ្មោះហុយស៊ីមអរគុណលោកសេងត្រុនចុះភរិយារបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មានអ្នក ប្រពន្ធខ្ញុំបាទឈ្មោះសែមធឿនខ្ញុំមានកូន 7 នាក់បាទអរគុណហើយលោកសេងត្រុនតាមរាយការណ៍របស់កម្មាធិការអំណាចារអាជ្ញាការអបាញ់មិញនេះថាតាមសមត្ថភាពដែលលោកអាចដឹងនឹងគឺថាលោកមិនមានចំណងញាតលោហិតឬក៏ញាតពុនជាមួយនឹងជនជាប់ចោតទាំងពីររូបនួនជានឹងខៀវសំផនទេហើយក៏មិនមានញាតលោហិតជាប់ញាតលោហិតឬញាតពុន ជាមួយនឹងបកគលទាំងឡាយដែលត្រូវទទួលយកជាដើមម្ដងរដ្ឋប្រវេណីនៅក្នុងតំរឿងសូសូពីនេះទេតើពិតមែនដែរទេបាទពិតមែនហើយលោកបានស្បត់នៅចំពោះមុខអ្នកតាត្បងដែកហើយឬនៅខ្ញុំបានស្បត់រួចហើយ តោះតានេះយើងប្រាប់អំពីសិទ្ធក្នុងករណីយកិច្ចក្នុងឋានៈលោកចូលរួមក្នុងសំណាក់ការក្នុងនាមជាសាក្សីក្នុងឋានៈជាសាក្សីអំពីសិទ្ធលោកសេងត្រុនក្នុងឋានៈលោកជាសាក្សីនៅក្នុងកិច្ចដំណើរការសំណាក់ការជាពុះមុខអង្គជំនួយជំរះនេះលោកមានសិទ្ធបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬការសុំឲ្យលោកធ្វើអត្ថាធិប្បាយដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធមិនធ្វើតែកម្មបញ្ឆັງនឹងខ្លួនឯងអំពីករណីយកិច្ច ក្នុងនាមលោកជាសាក្សីត្រូវតែឆ្លើយតបទៅនឹងរាល់សំណួរទាំងឡាយដែលភាគីឬជាក្រុមនៃអង្គជំនះសួរចំពោះលោកលើកលែងតែសំណួរទាំងឡាយដែលនាំឲ្យចម្លើយតបឬការធ្វើអត្ថាធិប្បាយរបស់លោកដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងដោយយើងប្រាប់អំពីសិទ្ធរបស់លោករួចហើយអមៃមិញនេះក្នុងឋានៈជាសាក្សីត្រូវតែឆ្លើយឲ្យការណារិពិតដែលលោកបានដឹងបានឮបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេត ដែលផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធទៅនឹងសំណួរដែលភាគីឬជាក្រុមនៃអង្គជំនះសួរចំពោះលោកលោកសេងស្រុនតើលោកធ្លាប់បានផ្ដល់សក្ខីកម្មឬខិតផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតនៃកិច្ចការឡាយថាជាក្រុមស៊ើបអង្កេតដែរឬទេក្នុងរយៈពេលកន្លងមកប្រសិនបើមានតើធ្វើប្រមាណដងធ្វើនៅទីកន្លែងណានៅពេលណា ខ្ញុំបាទធ្លាប់ផ្ដល់ចំណោយដល់តឡាក្ដីមកកហមនឹងប្រហែលជា 5 ដងបាទគឺនៅក្នុងភូមិខ្ញុំផ្ទាល់ហ្មងខ្ញុំបាទផ្ទាល់ហ្មងថានឹងនៅផ្ទះខ្ញុំពីពេលណាលោកចាំទេពីដំបូងនឹងប្រហែលជានៅឆ្នាំ 2008 ចុះចុងក្រោយបងអស់នៅពេលណា
Chúng ta có thể nói là nơi khổng chân năm Vì bọn đọc bay Bà ổ khôn, hãy môn phê chôn mộc cho phụ mộc ông nhầm rẻ nè phê ní ta lúc bàn bình đất mưu rực bàn an nơi cầm đọt hết Đây lúc bàn bắt đầu chấm lời ca phê phê môn cho môi nâng nẹ sơ bằng kết Đây lúc an tha bàn phơi chùm đồn trăm đón tăng pi chnam 2008 rohot dol chnam 2012 rư 2013 nu dai rư te dambei rumlak ka chong cham robas luk khiem ban an neu aiksa khlas khlas ban khlas dae Hay tam samatthaphiep dai lok aich dang nang chong cham tha ta lok aich bncheak ban dai te tha kamnot haet srap chamlai dai lok ban an damai romlek ka chong cham nuh pot che tram trou rư ko vi si sangvak khnie srob khnie te nang chamlai dai lok ban phdol kaich samphies chmuoy nang neak seup angket kal pi pel mun neu nang phum robas lok nong dai te ka an lang vi robas khnyom ban nei keu khnyom aich tatuol ban tha che piek samdai dai khnyom ban រៀបរាប់ផ្ដល់ដល់តឡាការមែនអរគុណលោកសេងជ្រុនក្នុងការសួរដេញដោសាក់សៃរូបនេះអនុវត្តតាមវិធានការសួរមួយស្ទួននៃវិធានទីក្នុងអង្គជំរះឆ្លាដំបងផ្ដល់វិធានការជូនទៅសហប្រញ្ញាសួរដេញដោសាក់សៃរូបនេះមុនភាគីដទៃទៀតរឿងក្តីសហប្រញ្ញារួមទាំងសហមេធាវីនៅមុខដំណាមដើមដំណងរដ្ឋប្រវេនីមានរយៈពេល2វគ្គនៃថ្ងៃសប្តាហ៍ក្នុងការសួរសាក់សៃរូបនេះសូមអញ្ជើញដំណាងសហប្រញ្ញា Thank you, Mr. President. Good morning, Your Honors, Council. Good morning, Mr. SENG Srun. I don't know if you remember me. I was one of the OCP, part of the OCP team that interviewed you back in 2008. Thank you for coming here today. I wanted to start with a few questions about your background. In your first OCIJ interview, you talk about fleeing to the McKee to join the revolution in 1971. And being appointed a platoon commander in Battalion 305, where you were in charge of 36 men, and you described participating in combat in various locations, including Camp on Tom, Bersat, and Phnom Penh. I just wanted to ask you what army, what zone, or sector or district was Battalion 305 part of? During the 1970 period, early 1970s, you've indicated that your sector was called Sector 30. Do you remember whether the sector number changed after 1975? And in the same interview, you describe being in
Battalion 305, part of the North Zone Army, until April 1975, when you were assigned to work in Svai Thiep, Champar Lu District. And then you say that in early 1976, you received a letter directing you to return to your home village, Sambo Mia Village, in Phim Chi Khong Commune, District. Can you tell us what happened to you when you arrived back in Sambo Mia Village in early 1976? Were you arrested for a period when you first went back to your home village? Do you know why you were detained for 10 days when you went back to your home village? Can you identify who was in charge of the militia in Phim Chi Khong Commune, in charge of the militia who arrested you? After you were released, after your 10 days of detention in 1976, where did you live and what were you assigned to do? And the mobile unit you were assigned to, was this a commune unit, a district unit, or a sector unit? Can you clarify that for us? And who was your unit chief? Hi, Tanaki, Mekong, Robolo.
In your interviews, you also identify a person named Hun, who you describe as a unit chief. Can you describe the difference in the positions of Nui and Hun? ហ៊ុនហើយនឹងហ៊ុនបានទេបាទហ៊ុនហ៊ុនហ្នឹងនៅយើងគឺវាខុសគ្នាគ្រាន់តែនៅយើងគាត់ជាប្រធានកងទទួលមុខព្រួញតាមទទួលមុខព្រួញតាមមុខសញ្ញាកាឋានហើយហ៊ុនហ្នឹងគាត់ជាប្រធានសន្តិសុខស្រុកកងមាសបាទនៅវត្តអូតកូននៅក្នុងភូមិពៀនភូមិពៀនយកងមនីវត្តហៅវត្តនីសាលវណ្ណហ្នឹង You'll have to forgive my pronunciation. I was trying to ask you about a different person. This person you've identified as a unit chief in your village, Sambo Mia A village, and the name seems to be Hun. Not Hun, but Hun. Do you remember a person who was a unit chief in charge of Sambo Mia village? Mekong Tam Phum Nau Phum Bo Mia Nung Kuy Chmuh Hun. Ngai Chmuh Ho Chmuh Hun. Ba Lau Kwat Ban Slap Ba Dai. Slap Thank you for clarifying that. I want to turn now to some questions about the Cham people in your commune, Khmer Chikong commune. At the time you left to join the military in the early 1970s, were there any Cham in your commune? And if so, in what villages? បាទខ្ញុំកាលពីឆ្នាំ70ហ្នឹងគឺបងប្អូនចាមហ្នឹងគឺនៅក្នុងឃុំវៀនចកងយើងខ្ញុំគឺមានរស់នៅច្រើនតែខ្ញុំមិនអាចស្គាល់អស់ទេខ្ញុំស្គាល់ខ្លះៗដោយសារមានទំនាក់ទំនងធ្វើការជាមួយគ្នាហ្នឹងទៅធ្វើស្រែចម្ការជាមួយគ្នាខ្ញុំអាចស្គាល់ហើយបើតើអ្នកផ្សេងៗទៀតខ្ញុំមិនអាចស្គាល់បានទេបាទអ្នកដែលខ្ញុំស្គាល់ហ្នឹងគឺដូចឈ្មោះម៉ានឈ្មោះ What were the biggest Cham villages in your commune back at that time? Way that mean Cham no chran ching ke bomphot na kal pel no no knong khom robas lok Do you remember back then approximately how many Cham families they were, or how many Cham people there were in Sak So village? ប្រជាជនចាមប្រមាណអ្នករស់នៅភូមិដែលលោកឆ្លៃបាញ់មិញគឺភូមិសាក់សូនេះខ្ញុំមិនអាចដឹងទូលេខច្បាស់លាស់ទេចំពោះវិជាប្រវត្តិចាមនៅគាត់នៅសៃសូនោះប៉ុន្តែតាមការប៉ាន់ស្មានខ្ញុំដែលមើលចំនួនមនុស្សនៅនេះហ្នឹងប្រហែលជាបងប្អូនចាមហ្នឹងប្រហែលជាមានល្បាក់ទៀត
Was Khong Mia District located on the Mekong River, and were the Cham villages you've identified, were they located on or close to the Mekong? រស់នៅជាប់នឹងទន្លេមេគង្គដែរទេបងប្អូនជនជាតិអ៊ីស្លាមនឹងភាគច្រើនគឺគាត់រស់នៅតាមបណ្ដោយទន្លេមេគង្គហ្នឹងបាទពួកគាត់ជារបបគាត់គឺភាគច្រើនគឺនេសាទបាទធ្វើស្រែចម្ការហ្នឹងគឺមានប្រហែលជា 20% Was there a mosque in Sakso village? We hear the no pum Sakso nung. Ba na khong pum Sakso nung mien prab hie na khang tuong so nung ko mien prab hie da. Now I want to move to the period when you returned to your commune in early 1976. When you came back in 1976, were all the Cham families still in Sakso village at that time? បាទក្នុងឆ្នាំ 1976 នេះបងប្អូនខាងខ្មែរអ៊ីស្លាមនឹងត្រូវគេបំបែកឲ្យមកនៅលាយឡំជាមួយបងប្អូនខ្មែរតាមភូមិមួយៗនឹងគេអត់ឲ្យបងប្អូនចាមនៅជុំនេះទេគេបំបែកបំបែកមកនៅម្ដុំម្ដុំម្ដុំតាមជាមួយបងប្អូនខ្មែរ And apart from the people who had been moved to live among Khmer, were there any Cham families that were still allowed to stay in Sakso village at that time? បាទក្នុងចំណោមដែលគេឲ្យមកហ្នឹងគឺនៅក្នុងភូមិសាច់សូនឹងមានចាមបងបងចាមនៅខ្លះដែរគេមិនឲ្យមកទាំងអស់ទេ And when the Cham people were spread out among the commune or district, were there any Cham families who were sent to your village, Sambo Mia A village? មកភូមិសម្បូរមាសកនេះទេបាទនៅក្នុងភូមិសម្បូរមាសកនេះគឺបងប្អូនចាមដែលគេឲ្យមកវិស័យសូមកគឺប្រហែលជា 20-30 គ្រួសារដែរ Were you ever told why the Cham families had been moved out of Sakso village and spread around different areas in your commune and district? And when you came back to Phim Chi Kong in early 1976, were the Cham people in the commune still allowed to practice their religion, to speak the Cham language, to dress in traditional Cham clothes? ជនជាតិចាមនឹងបានត្រូវគេបបិតត្រីភាពខាងសាសនានឹងគេអត់ឲ្យគាត់ធ្វើទេហើយការស្លៀកពាក់ក៏អត់មានឲ្យស្លៀកពាក់ជារបៀបរបប
បងប្អូនអ៊ីស្លាមដែរគេឲ្យស្លៀកពាក់ធម្មតាដូចខ្មែរយើងយ៉ាង Mr. Witness, do you know whether there were any rebellions or protests of the Cham people by the Cham people in Khang Mia district during the Khmer Rouge regime? What happened to the mosques in Sakso village and Tung So village? In 1976, when the Cham people were no longer allowed to practice their religion. Thank you. I want to turn now to some general questions about a pagoda in your commune named Wat O Chakun. When you returned to Phim Chikong in 1976, did you live close to Wat O Chakun? Was your house on the road that went to Wat O Chakun? When you first got back to Phim Chikong in early 1976, were there still monks at Wat O Chakun at that time? And what was Wat O Chakun used for after the monks were disrobed? What you have stated that
your house, the house you lived in, was near the road that went to Wat Chukun and about 200 meters from the pagoda. Did you ever see prisoners being taken to the pagoda compound? And if so, how often did you see people being taken to Wat Chukun? During the Khmer Rouge period, were there any walls that surrounded the Wat Chukun compound? And this barbed wire fence, was it something that you could see through from the outside, or was it a solid fence that kept you from seeing the inside of the compound? And from your house, that was 200 meters from Wat Chukun, were you able to hear sounds coming from the pagoda at nighttime? Could you hear the music from your house? And when you say that music was played on these loud speakers, what kind of music? Can you tell us what you remember about what was played on the loud speakers?
And how did you know that you said a few minutes ago that they played music on the loudspeakers when they were executing people? How did you know that? ហើយដល់យើងមកស្គាល់នេះរាល់ថ្ងៃទៅក៏មានទំនាក់ទំនងវានៅជាប់គ្នាហើយដល់យើងមកស្គាល់នេះរាល់ថ្ងៃទៅក៏មានទំនាក់ទំនងវានៅជាប់គ្នាហើយដល់យើងមកស្គាល់នេះរាល់ថ្ងៃទៅក៏មានទំនាក់ទំនងវានៅជាប់គ្នាហើយដល់យើងមកស្គាល់នេះរាល់ថ្ងៃទៅក៏មានទំនាក់ទំនងវានៅជាប់គ្នាហើយដល់យើងមកស្គាល់នេះរាល់ថ្ងៃទៅក៏មានទំនាក់ទំនងវានៅជាប់គ្នាហើយដល់យើងមកស្គាល់នេះរាល់ថ្ងៃទៅក៏មានទំនាក់ទំនងវានៅជាប
Let me ask you a little bit about your work as a palm tree climber. You lived close to Wat Ochakun. When you worked as a palm tree climber from 1976 to 1978, did you also work close to Wat Ochakun? How far were the palm trees where you worked from Wat Ochakun? I want to turn now to some questions about the arrival of cadres from the southwest zone in your area. Can you describe for the court what you remember about the arrival of the southwest cadres and specifically what happened to the north zone cadres at that time? ពីកោធ្វើការជាមួយគ្នាជាមួយពួកសន្តិកចាស់ហ្នឹងទៅគាត់នៅជាប្រធានសន្តិកវិញ
ក៏ប៉ុន្តែដល់នេះទៅខ្ញុំអាចទទួលព័ត៌មានពីអ្នកធ្វើការខ្លះមកហ្នឹងគេថាខុននឹងគេបានយកទៅសម្រាប់ចោលហើយនៅវត្តកោពួកវត្តកោហ្នឹងមានកន្លែងសន្តិសុខដំបន់កន្លែងដំបន់គេបញ្ជូនខុននឹងទៅកន្លែងសន្តិសុខដំបន់ហ្នឹងសម្រាប់ចោលហើយប៉ុន្តែគេអត់ប្រាប់ថាយកទៅសម្រាប់ចោលលើគេថាផ្លាស់ទៅលើដូច្នេះអ្នកដែលគ្រប់គ្រង មេដឹកនាំធំៗនៅក្នុងសន្តិសុខស្រុកនឹងគឺគេស្លាប់ចោលហើយនៅតែកូនចៅរៀងរងដែលជាអ្នកដែលចាប់មនុស្សចាប់អីនឹងគឺគេអត់ទាន់និយាយគេຕົកនៅប្រើឡើយដែរគឺចាប់តែអ្នកដែលគ្រប់គ្រងមន្ទីរសន្តិសុខចាស់នឹងទេហើយហ្នឹងក៏គាត់មកកាន់កាប់នៅវត្តអូសកួននឹងជាប់ពីពេលដែលគេចាប់មេសន្តិសុខចាស់នឹងទៅបាត់ទៅ What about the North Zone cadres who were at the commune and district level in your area? What happened to them when the Southwest Zone people arrived? បាទពេលដែលពួកនារដីចូលមកដល់នៅក្នុងភូមិភាគ304ហ្នឹងគឺតាំងពីប្រធានតកាត់ប្រធានឆ្លោបអីនៅតាមនេះហ្នឹងគឺគេបានចាប់ខ្លួនទាំងអស់បាទគឺគេយកទៅសម្លាប់ចោលអស់អត់មានទុកទេបាទអ្នកដែលជាប់ធ្វើការពីមុនពីមកនៅក្នុងឃុំនៅក្នុងស្រុកគឺគេចាប់ទាំងអស់អត់មានទុក Want to read to you one excerpt from your OCIJ interview E3/8736, and this is from answers 2 through answer 4. You testified, quote, when the Southwest Zoners arrived, the North Zoners were arrested on the allegation that they betrayed with Khoi Thun. Question, how was the situation of those arrested after that? Answer, they all died. They were killed, especially those who were linked with the network of Tuch and Sreng. Question, did you witness the killing or did you just hear about it? Answer, for the upper levels, I did not know, but for the local levels, such as commune levels, who were accused of being the network of Khoi Thun, they were killed at Wat Ochakun, Pagoda. It was Thak Khan, the new Southwest Zoner, who ordered the killing. End of quote. My first question for clarification here, who was it that told you that the North Zone cadres were accused of being part of the network of former Zone Secretary Khoi Thun? ពីបញ្ហាហ្នឹងគឺខ្ញុំមិនមែនជាអ្នកតាមដានសភាពការទេក៏ប៉ុន្តែការលេចឮការនេះនឹងជាក់ស្ដែងគឺខ្ញុំឃើញមិត្តខៃហ្នឹងគាត់ជាប្រធានតកាត់ចាស់ជាមួយមិត្តអីហ្នឹងក៏ប៉ុន្តែមិត្តអីហ្នឹងគាត់ជាខាងចៅសង្កាត់ដែរគេចាប់គាត់យកទៅកោជាមួយមិត្តនាំមិត្តអីហ្នឹងដែលជាគាត់សន្តិសុខចាស់ហ្នឹង ហើយចំពោះមួយទៀតសង្កាត់ចាស់ដែរក៏មិត្តខៃអញ្ចឹងក្រោយពីគេចាប់មិត្តអីទៅគេដំឡើងមិត្តខៃហ្នឹងហើយមិត្តខៃហ្នឹងគឺអង្ការនោះដូចខ្ញុំបានជំរាបអញ្ចឹងថានៅក្នុងវត្តអូតគួនដំបូងគេអត់ទៅរដ្ឋបတ်ក្នុងការដើរអីប្រជាជនដើរទៅធ្វើការហ្នឹងគេអត់ទៅរដ្ឋបတ်ទេគេយើងអាចដើរតាមមកបានហើយខ្ញុំដើរទៅហ្នឹងខ្ញុំបានប្រទះឃើញមិត្តខៃហ្នឹង គាត់មិនមែនស្លាប់នៅគេដឹកយកទៅក្រៅទេគឺគាត់ស្លាប់នៅមាត់អូតគួននឹងដោយការគេចងជើងគាត់ជួរឡើងលើបាននៅក្នុងសាលាបង្រៀននឹង
Can you identify for the court the new cadres from the Southwest who came and took over as Phim Chikong Commune Chief, Khong Mia District Secretary, and Sector Secretary? Can you identify who took over those positions when the Southwest cadres arrived? បាទខ្ញុំតំជំរាបថានៅក្នុងពេលដែលគេចាប់កម្មបាលចាស់អស់ទៅគឺគេយកកម្មបាលថ្មីខាងផ្នែកនេះដីហ្នឹងទី1គឺនៅខាងតំបន់ហ្នឹងគឺឈ្មោះអានប៉ុន្តែខ្ញុំអត់ស្គាល់នាមតកូលគាត់ទេប៉ុន្តែគេហៅមាត់អានអត់អានហ្នឹងបាទគាត់ជាប្រធានតំបន់30ហ្នឹងហើយនៅក្នុងស្រុកកងមាសហ្នឹងគឺឈ្មោះកានកានហ្នឹងគាត់ទទួលខុសត្រូវស្រុកកងមាសហ្នឹងបាទជាច្បាយស្រុកកងមាស ហើយមានប្រពន្ធគាត់មួយទៀតឈ្មោះភៀបភៀបហ្នឹងគាត់ដូចជាអនុប្តីគាត់អញ្ចឹងហើយប្រធានកាត់ថ្មីហ្នឹងគាត់ឈ្មោះខេនដែលទីលំនៅគាត់នៅឃុំរៃប៉ាយហ្នឹងជាអ្នកស្នងពីកម្មាបាលដែលគេចាប់ខ្លួនបាត់ទៅ When was it that the Southwest cadres arrived and the old North Zone cadres were arrested and taken away? កម្មបាលខាងភូមិភាគឧត្តរហ្នឹងគឺមានការចាប់ខ្លួននៅរវាងក្នុងឆ្នាំ1976ហ្នឹងឬក៏77ប៉ុណ្ណាបើតាមខ្ញុំចាំចាប់ខ្លួននៅក្នុងឆ្នាំ1976បាទពេលហ្នឹងគឺមានចាប់ខ្លះនៅខ្លះក៏ប៉ុន្តែដល់ពេលឆ្នាំ75ហ្នឹងគឺគេចាប់អស់ហ្នឹងអស់តែម្ដងបាទ Mr. President, with your leave, I'd like to provide at this time two S21 records to the witness to have him identify some people, but also to refresh his recollection on the timing of the arrests of the cadres from his region. These two documents are E3-2956, E3-2956 and E3-3861. I'll wait for counsel's objection at this point. Thank you, Mr. Prosecutor. Thank you, Mr. President. Good morning. Yes, I object to this question. I also know what the decision is going to be, but for the record, I object. This witness has nothing intelligent to say about S21 records. If he wants to have certain names identified, prosecution could mention these names. This witness didn't work for S21, didn't work in security. So I object to these lines of questions. If I may respond, Mr. President, the purpose, and this is something we've done before, is first to help establish the actual timing when these arrests occurred, and second, we provided the documents to the witnesses because sometimes it is easier to recognize the names when they can look at them rather than hear them from my mouth. ឈ្មោះទាំងអស់នោះគឺវាប្រសើរជាងការដែលខ្ញុំប្រាប់គាត់ដោយផ្ទាល់មាត់នោះសូមលោកប្រធានអនុញ្ញាត
Thank you, Mr. President. Mr. Witness, you've been handed two documents. If you could start with the first document, which is E3-2956. This is a S21 prisoner list titled List of Persons from the North Zone, 1 February 1977 to 27 March 1977, which identifies 84 North Zone cadres who were arrested and sent to S21 between mid-February and the end of March 1977. If you could look at the first name on the list, on that list, Mr. Witness, number one is Chor Chan, alias Sreng, from the Zone Standing Committee, who is recorded as having entered S21 on 18 February 1977. Do you remember Sreng? If you could look now at the second list, the second document, which is E3-3861, and if you could look at number 103 on that list, number 103, this is a list of the S21 document titled List of Prisoners Smashed on 8 July 1977 from the North Zone, which identifies 173 prisoners from the North Zone who were killed at S21 that day. And number 103 on the list, which I've highlighted, is Chun alias Tang, Secretary of Sector 41 of the North Zone, who is recorded as having entered S21 on the 18th of February 1977, the same date as Sreng. Tang also appears as number 56 on the other list, E3-2956. My question for you, do you remember a leader from your region named Tang? បាទឈ្មោះមិនមែនឈ្មោះថាងនេះគឺហៅគាត់នឹងឈ្មោះតាតាំងតាតាំងខ្ញុំស្គាល់គាត់ច្បាស់ព្រោះគាត់ពីមុនមកគាត់ជាចៅហ្វាយស្រុកនៅស្រុកកងមាសបាទតាតាំងតាតាំងគាត់មិនមែនឈ្មោះស្រីគាត់ឈ្មោះតាំងមិនមែនថាងនេះប៉ុន្តែឈ្មោះដើមខ្ញុំនេះខ្ញុំអត់ស្គាល់ទេគេហៅតាតាំងតាតាំងគឺខ្ញុំស្គាល់គាត់ច្បាស់តាតាំងគឺគាត់នៅធ្វើជាចៅហ្វាយស្រុកនៅស្រុកកងមាស Mr. Witness, do these
records, refresh your memory, that it was early 1977, possibly February 1977, rather than 1976, when the Southwest Cadres arrived and the North Zone Cadres were arrested. Fair enough. Before you put away the lists, while you're looking again at D3-3861, if you could look at number 35 on that list. Number 35 is Chun Ol alias Mia, Secretary of Kong Mia District, who had entered S-21 on 26 February 1977. And that's number 35, Chun Ol alias Mia. Do you remember a man named Mia who served as Kong Mia District Secretary? บ่ឈ្មោះមាសហ្នឹងគឺខ្ញុំស្គាល់តែឈ្មោះដើមជួនអល់នេះខ្ញុំអត់ស្គាល់ទេព្រោះមកសម័យប៉ុលពតអត់ដែលមានពីណាឈ្មោះពីរទេបើអ្នកណាឈ្មោះស្អីគឺឈ្មោះហ្នឹងក៏ប៉ុន្តែមាសនេះខ្ញុំស្គាល់គាត់ជាអនុប្រធានស្រុកមែនបើណាក្រោយមកគាត់បានត្រូវគេតែងតាំងគាត់ជាប្រធានយោធាស្រុកកងមាសបាទតែជាប្រធានយោធាស្រុកកងមាស Thank you for looking at those documents. I want to turn now to a question. After the arrival of the Southwest Cadres, do you remember being called to attend a meeting at which the new sector secretary gave a speech? Did An say anything at that meeting about the old North Zone Cadres and why they had been arrested? ហើយមាននិយាយថាហេតុអ្វីបានជាកម្មាភិបាលទាំងនោះត្រូវបានចាប់ខ្លួនដែរទេតាមវារៈប្រជុំហ្នឹងគឺគាត់បាននិយាយច្រើនគាត់និយាយពីកម្មាភិបាលនៅក្នុងភូមិភាគឧត្តរហ្នឹងគាត់ថាសត្វតាជានោះក្បត់ហើយមួយទៀតគាត់បាននិយាយពីជីវភាពរស់នៅវិជាបរដ្ឋនឹងក្នុងការ ឯងដូចថាការហូបចុកឯងនឹងគាត់ចង់មានន័យថានៅក្នុងសហគមន៍នៅក្នុងរោងបាយនឹងតើប្រធានកងមួយណាដែលឲ្យវិជាបរដ្ឋស៊ីប្រវោហើយឲ្យស៊ីអីហ្នឹងទៅណាបាទគាត់អញ្ចឹងក៏ប៉ុន្តែឯងការដែលយើងដាំដំណាំតាមគ្រួសារហ្នឹងគាត់បាននិយាយថាពីណាមិនឲ្យយើងកោះហូបព្រោះរបស់យើងខំដាំយើងត្រូវតែហូបអានឹង
ជាយុទ្ធសាស្ត្រគាត់មកប្រជុំគឺអញ្ចឹងទីមួយគាត់តបផ្សាយរឿងការមកបាលចាស់ដែលគេទៅចាប់ខ្លួនហ្នឹងគឺគាត់ថាសត្វតអ្នកក្បត់អង្ការក្បត់បដិវត្តហើយវិជាបរតហ្នឹងតាមមូលដ្ឋានហ្នឹងគឺគាត់ឲ្យថាចង់ឲ្យវិជាបរតហ្នឹងហូបឲ្យចុកនឹងតាមចិត្តចង់ទៅតាមទៅហូបទៅក៏ប៉ុន្តែការពិតគាត់មកហ្នឹងគាត់គាត់ទៅមកបោកប្រាស់ប្រជាជននៅកន្លែងហ្នឹង ថាពីណាមេកងណាដែលមិនអោយពជាបរតគាត់របស់នឹងស្ងោហូបដូចជាចេកដូចជាតឡូងហ្នឹងឲ្យហេកាប្រាប់គាត់ហើយដល់ពេលពជាបរតគាត់អនុស្មានថាគាត់មកញ៉ៃហ្នឹងគាត់ពជាបរតគាត់អគាត់អថៃរបស់ដែរយើងខំដាំហើយគេមិនអោយក៏ហូបមកលើគាត់មកប្រកាសថាឲ្យយើងក៏ហូបឲ្យ ក្នុងរោងបាយអីឲ្យបានប្រព័រអីខាប់អញ្ចឹងទៅកុំឲ្យហៀវអីអញ្ចឹងទៅប្រជាជនហ្នឹងក៏គាត់មានការតែអរហូតដល់មានប្រជាជនខ្លះគាត់អើគាត់ប្រកាសថាយេគាត់ថាបើមីកងណាប្រធានរោងបាយណាប្រព័រហៀវឲ្យស៊ីមិនគប់គាត់ឲ្យទៅប្តឹងគាត់ហើយក្រោយពីចប់មីទីហ្នឹងទៅមានប្រជាជនបីនាក់គាត់ឡើងទៅតវ៉ាដល់កន្លែងស្រុកហ្នឹង កន្លែងកានហើយនឹងនៅពីមកងនឹងបាទក្រោយពីគាត់ទៅរៀបការទៅប្រធានកងភូមិនេះបាទມັນអោយគាត់ទេរឿងតឡូងរឿងអីចេកនឹងມັນអោយកាប់ទេទុកដាក់អរែងរួមអញ្ចឹងទៅគាត់ទៅរៀបការថាភូមិនេះភូមិនេះអញ្ចឹងទៅបន្ទាប់ពីគាត់រៀបការពេលគាត់ទៅនឹងប្រហែលជាម៉ោង Thank you. I want to follow up on the location of this meeting. You've indicated that it took place at Wat Ochukun. I want to read to you an interview of an excerpt from an interview of a person you have identified as a chief of the Phim Chikong militia. I won't name him by name, Your Honors. It's 2TCW883. The interview is E3-9346, E3-9346, Khmer ERN 00235016, English 00235508, and French 00283948. And he describes also a meeting held by the new sector secretary. This is what he said, quote, in early 1977, they held a meeting at the Phim Stadium. All the villagers had to attend. The sector committee secretary and the district committee secretary convened the meeting and told us to work hard for Ankar. Then they said that there were enemies among the people. After that meeting, the arrests accelerated both day and night. And this witness describes a meeting as taking place at Phim Stadium. Can you tell us what Phim Stadium was and where it was located? ពីមនេះនៅកន្លែងណាដែរហើយជាអ្វីដែរ បាទខ្ញុំសូមជម្រាបដល់អង្គតឡាការថានៅស្តាតពីមនេះវាមានទីតាំងនៅទួលនឹងតឡាបឋមសិក្សាពីមនេះកងដូច្នេះអាក្នុងការគេប្រជុំអី រឿងនៅស្តាតអីខ្ញុំអត់បានដឹងអត់បានអីទេខ្ញុំបានដឹងនេះគឺបានដឹងនៅក្នុងវត្តអូតគុនព្រោះសម័យនោះយើងអត់អាចឆ្លងកាត់ពីកន្លែងមួយទៅកន្លែងមួយបានទេបាទគឺយើងនៅតាណានៅតំណងអត់មានតែឆ្លងទៅពីមកងទៅណាខ្ញុំនៅសម្បូរមាសហ្នឹងគឺនៅតែសម្បូរមាសហ្នឹងបាទអត់ដែរទាំងបាន
And so the meeting at Wat Ochakun, where the Sector Secretary An spoke, can you tell us, was this during the period that Ochakun was used as a security office? And can you be specific as to where exactly in the area of Wat Ochakun the meeting was held? តើកិច្ចប្រជុំនៅក្នុងវត្តអូត្រគួននេះប្រជុំឲ្យចំតែម្ដងគឺនៅកន្លែងណានៃវត្តអូត្រគួនហ្នឹងបាទប្រជុំនៅវត្តអូត្រគួនហ្នឹងគឺវាស្ថិតនៅក្នុងវត្តហ្នឹងតែម្ដងបាទគឺធ្វើនៅក្នុងវត្តហ្នឹងតែម្ដងខាងរិច្ចពហិយសប្ដាហ៍ថ្ងៃហ្នឹងគឺកន្លែងក្នុងពីដើមវាមានដើមឈើច្រើនអញ្ចឹងទៅណាដើមតកដោះអញ្ចឹងវាមានមលុបគេធ្វើបើវិទិញហ្នឹងនៅខាងរិច្ចពហិយហ្នឹងតែម្ដងបាទនៅក្នុងវត្តអូត្រគួនហ្នឹងGoing to turn now to another subject, Mr. President. Do you remember a militia unit in your district that was called the Long Spear? មន្ត្រីរដ្ឋបាលតុលាការរមរួលក៏ដល់កន្លែងសម្រាកនៅបន្ទប់រងចាំលំនៅស័ក្តិសិទ្ធិដល់ស័ក្តិសិទ្ធិរូបនេះនៅក្នុងអំឡុងពេលជួបសម្រាកនឹងឲ្យអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដល់សេវាកម្មនៅក្នុងបន្ទប់សម្រាកនេះវិញនៅវេលាម៉ោង10កន្លះសម្រាកចុះសូមអញ្ជើញក្រោកឈរ